ចុះចាញ់នឹងព្រមលិខិតទេឯងបកែសលៀបអាខ្មៅទៀតអឺឃើញទេញាតិញោមវាខុសពីបដាល់បដាល់តែគេថាអូអានឹងវាយមិនឈ្នះគេទេបោះកសែងទៅលើរេញហ្នឹងគេឲ្យចាញ់ហើយគេឲ្យចាញ់ហើយចុះពីលើរេញមកចាញ់ហើយតែយើងយាយនេះតែមើលឯងយើងសខ្លាំងហ្នឹងប៉ាតឯងឲ្យណានៅដាក់ឲ្យខ្មៅក្រឹបមានយោខ្លាំងក៏ចော့វែងវែងដូចបិសាចក៏មានដែរហ្នឹងអត់ព្រមចុះចាញ់ទេញាតិញោមនៅសុកសុកឈឺដៃឈឺជើងអាហ្នឹងគេមកយកណាញោមណាគេមកយកម្ដងបន្តិចម្ដងបន្តិចយើងអាចហាមឃាត់បានទេអត់បានទេណាហ្នឹងបន្តិចទៅឈឺថ្មិញទៅបន្តិចទៅឈឺជើងទៅសក់ហ្នឹងវាសហ្នឹងបានន័យថាយើងលើកតុងសហើយបើញោមខ្លះហ្នឹងមិនទាន់ចោះចាញ់ទេហ្នឹងហើយបកែសប៉ាតឯងខ្មៅវិញអត់ចោះចាញ់ទេចឹងមិនថាជីវិតនៅមានអ្វីដែលយើងអាចធ្វើបានធ្វើទៅណាញោមណាមិនជាបញ្ហាអីទេអញ្ចឹងទី2គឺគៀសចិញ្ចៀនត្បូងគៀសចិញ្ចៀនត្បូងនេះតាមពិធីបុណ្យសពញោមអាចារ្យជាអ្នកដឹកនាំកុំចោលឲ្យសោះហើយត្រូវបញ្យល់ប្រាប់គាត់អញ្ចឹងដល់តនេះហ្នឹងមានស្រូវមកកញ្ជើមកមានចេកមានអំពៅមានត្រល់មានចង្គៀងអីតាមហ្នឹងទៅនេះហៅថាគៀសចិញ្ចៀនត្បូងទី3គឺពិធីបាចប្រៃលាជណាពិធីបាចប្រៃលាជនេះចង់សបញ្ជាក់ឲ្យឃើញថាមនុស្សយើងដែលរស់នៅមានជីវិតសពថ្ងៃនេះស្លាប់ទៅអត់មានយកអីបានទេសំបីតែឆ្អឹងរបស់យើងដែលបូជាឲ្យរួចរាល់នោះសនៅលើព្រះធរណីដូចជាការបាចប្រៃលាជនឹងអញ្ចឹងដែរដល់តោះនេះញាតិញោមយកទៅបានទេមានប៉ុនខ្លះណាញាតិញោមកូនចៅសឹងតែឆ្លោះគ្នាដោយសាររឿងកាក់ដាក់ក្នុងមាត់ហ្នឹងហើយម៉ែនេះមុននឹងស្លាប់មកនៅជាមួយនឹងកូនបងតើតែពេលបូជាសពរួចរាល់ទៅដល់មកគេរើសធាតរើសឆ្អឹងហ្នឹងមីកូនពៅហ្នឹងវារើសបានកាត់ចិត្តមួយអីអញខំមើលម៉ែចង់មកអត់បានកាត់ហ្នឹងមកអញទៅបានមីកូនពៅនោះអាទៅចំណែនគ្នាចុះឃើញទេហ្នឹងហើយវាមិនសំខាន់អីទៅនឹងកាត់ទេណាញាតិញោមគេដាក់កាត់នៅក្នុងមាត់នេះគេចង់ឲ្យយើងពិចារណាគ្រប់គ្នាថាអញ្ចឹងជីវិតរបស់យើងដែលស្លាប់ទៅនោះកុំថាឡើយខោអាវដែលជាប់ទៅនឹងខ្លួនមួយចង្កេះសំបីតែកាក់បងនៅក្នុងមាត់ហ្នឹងក៏យកទៅមិនបានផងហើយយើងនេះកើតចិត្តមួយថាអីអានេះស្រឡាញ់អានេះអានេះស្រឡាញ់អានោះខ្លាំងជាងខ្ញុំយើងអត់យកទៅពិចារណាដល់តនេះនឹងជារឿងមួយទៀតរឿងមួយទៀតមានកូនចៅនៃសពហ្នឹងគេមកសួរអាត្មាថាឪគេស្លាប់ទៅហ្នឹងអាចារ្យនោះគេមានគូសយន្តអូមអាងក្តាមដុតអីមិនដឹងទេណាគេយកទៅក្រុមមុខហើយមុននឹងគេបើកមុខឲ្យមើលមុននឹងបូជាហ្នឹងគេយកកសែងហ្នឹងយកមកទុកដាក់លើហឹងគេសួរថាបានបនអត់បើឪគេអាត្មាថាគ្មានតបានបននេះទេមូលហេតុអីមិនមែនជាបោះលោកឪពុកយើងទេគាត់ស្លាប់ទៅជាខ្មោចហើយជារបស់ពពួកអមនុស្សតាញាតិញោមបើរបស់ឪយើងទោះតែឪយើងនឹងនៅរស់ហុចឲ្យយើងដោយផ្ទាល់ដៃនឹងបានបោះឪប៉ុន្តែបើឪស្លាប់ទៅហើយកើតជាខ្មោចហើយទៅយកមករបស់ទាំងអស់ហ្នឹងជារបស់ឧបទ្រពចង្រៃតាយកមកទៅអីអត់ចម្រើនទេណាញាតិញោមចឹងផ្ដាំផ្ញើទៅអ្នកដែលមានអ្នកស្លាប់បាច់ទៅយកទេកុំយកដុតចោលទៅដល់តនេះតំណឹកគុណទៅស្រឡាញ់អីរបស់ទាំងអស់ហ្នឹងកាលនៅរួមមិនក៏មិនធ្វើដល់ស្លាប់ទៅហើយបាននឹកឃើញធ្វើនោះអញ្ចឹងផ្ដាំផ្ញើទៅទាំងអស់គ្នាអ្នកមានឪពុកមានម្ដាយណាស្លាប់កុំទៅយករបស់ពីក្តាមមឈូសនឹងមកកុំយកណាទៅចោលទៅព្រោះមិនមែនជារបស់ឪពុកម្ដាយយើងទេគឺជារបស់ពពួកអមនុស្សអត់សោកទេណាញាតិញោមអត់សោកទេកាលសម័យព្រះពុទ្ធមានភិក្ខុទៅឆាកយកសម្ពុតបាំងសកល ស្រាប់តែពពួកខ្មោចព្រាយបិសាចហ្នឹងទៅលងបន្លាចលោកទៅចូលនៅក្នុងសាកសពហ្នឹងទៅបន្លាចលោកនៅក្នុងវត្តឃើញទេអញ្ចឹងហើយបានភិក្ខុមហាកាលហ្នឹងទៅទូលសួរព្រះពុទ្ធបានព្រះអង្គទ្រង់ថាអ្នកទាំងឡាយបើសិនជាអ្នកចង់ឆាកយកសម្ពុតបាំងស្គលទៅកាត់ជាជីវរមកប្រើប្រាស់ចាំតតែរបស់នឹងសម្ពុតនឹងបានរំលងផុត7ថ្ងៃសិនឲ្យคล้ายទៅជារបស់បដិគោដែលគួរខ្ពើមចាំអ្នកទាំងឡាយទៅឆាកយកសម្ពុតនឹងយកមកកាត់ធ្វើជាជីវរចោះដល់តនេះញាតិញោមអញ្ចឹងនៅក្នុងសម័យពុទ្ធកាលមានតែញោមពពួកអមនុស្សហ្នឹងវាចូលទៅក្នុងរូបកាយនៃសាកសពហ្នឹងហើយទៅបន្លងបន្លាចនៃលោកអញ្ចឹងហើយបានជាយើងកើតមានការនិមន្តព្រះសង្ឃចម្រើននៅព្រះបរិត្តដែលព្រះសង្ឃលោកតែងតែសូត្រនៅករណីយមត្តកុសលេនោះគឺជាធម៌បណ្ដេញពពួកខ្មោចព្រាយបិសាចមិនឲ្យមកយានយីនៅសាកសពហ្នឹងទេឃើញទេហ្នឹងហើយបានជាយើងសពថ្ងៃហ្នឹងតែងតែមានបុណ្យសពហ្នឹងគឺនិមន្តព្រះសង្ឃចម្រើននៅព្រះបរិត្តហើយលោកមិនដែលចោលទេគឺករណីយមត្តកុសលេហ្នឹងអាចសូត្រត្រឹមមេតាញ់ក៏បានដែរគឺជាធម៌ដើម្បីបណ្ដេញពពួកខ្មោចព្រាយបិសាចហើយពពួកអស់ហ្នឹងគឺវាសស៊ីទាំងអស់ហ្នឹងឯងណាស៊ីខ្ទុះស៊ីឈាមស៊ីអីហ្នឹងឯងដល់តនេះហ្នឹងហើយអញ្ចឹងវិលត្រឡប់មកវិញថាពិធីបាយប្រៃលាជញាតិញោមអាចលេងស្រូវមានសម្លៃជាដើមអញ្ចឹងទៅមានស្ករគ្រាប់ប៉ុន្តែអាត្មាបញ្ជាក់បន្តិចទេសច្រើនកន្លែងហើយចង់បញ្ជាក់មកវិញនឹងញោមធ្វើតាមក៏ធ្វើបើមិនធ្វើក៏អត់ទៅណាតែដើម្បីប្រាប់ជាបុណ្យជាកុសលពិធីបាយប្រៃលាជនេះមិនថាបុណ្យអ្នកមានអ្នកក្រទេប៉ុន្តែដឹងតែគាត់ដឹងពីណាមកទេតែងតែមានដាក់ស្ករគ្រាប់ជាមួយនឹងលុយបុណ្យខ្លះនេះក៏ដាក់500ទៅ1000ប៉ុន្តែដល់តែអាត្មាពិភាក្សាជាមួយញោមអាចារ្យខ្លះអាត្មាថាញោមយល់យ៉ាងណាចំពោះការបាយប្រៃលាជមានដាក់លុយជាដើមនោះហើយសួរថាដាក់ហ្នឹងដាក់ដើម្បីអីដាក់ដើម្បីឲ្យអ្នកដែលស្លាប់ហ្នឹងបានយកទៅចាយតាមផ្លូវអីកើតចិត្តទៀតណាអ្នកស្លាប់យកទៅទិញអីណាអញ្ចឹងអាត្មាឲ្យញោមពិចារណាបន្តិចញោមគិតមើលបុណ្យសពយើងពាក្យថាបុណ្យសពយើងកើតចិត្តសង្វេគហ្នឹងមែនទេញោមយើងសង្វេគថាអូថ្ងៃនេះគ្រួសារគេមិនដឹងថ្ងៃណាដល់វេនអញមិនដឹងថ្ងៃណាដល់វេនគ្រួសារអញទេអ្នកដែលបាចប្រៃលាជញាតិញោមបាចប្រាវក្មេងៗរើសព្រាតរត់បុកគ្នាជាមួយនឹងអ្នកផ្សែងមឈូសផងអីផងហើយក្មេងៗហ្នឹងវាដែរកាត់ចិត្តសង្វេគអីជាមួយយើងញោមរើសលុយសបារើសលុយញោមខ្លះនោះរើសស្ករគ្រាប់ដែរនោះឃើញរើសស្ករគ្រាប់ដែរឃើញហើយដល់ពេលបាចប្រាវយើងអនរើសបាច់អាអ្នកក្រោយដើមមកមានឃើញយ៉ាងអីបុកដួលព្រីងព្រោះវិញទៅហ្នឹងហើយញាតិញោមសំណងពមមកវិញថាដាក់ចោះស្ករគ្រាប់ដាក់ចោះផ្កាដាក់ចោះប្រៃលាជតែលុយនឹងមិនបាច់ដាក់ទេញាតិញោមបាចប្រាវទៅក្មេងវាមានសង្វេគអីមួយយើងញោមឥឡូវញោមជឿសាកមើលទោះបីញោមឯងយំចិត្តងាប់យ៉ាងណាក៏ដោយក្មេងៗវាអត់មានខ្វល់អីជាមួយញោមឯងទេវាមើលទៅអាកធនប្រៃលាជអូលុយច្រើនណាវាដាក់ម៉ូគ្នាឯងទៅខាងនេះអញទៅខាងនេះវាមានការចិត្តសង្វេគអីមួយយើងអញ្ចឹងហើយបានអាត្មាថ្ងៃមុនសម្ដែងនៅថ្មគោលនៅមុខមន្ទីរបកហ្នឹងញោមគាត់មករកដាក់លុយហ្នឹងនៅក្នុងប្រៃលាជដែរអាត្មាថាឥឡូវញោមដូរលុយដាក់ប្រៃលាជនឹងប្រមាណថាពីផ្ទះគាត់ទៅវត្តជ្រោយម្ទេសហ្នឹងរៀងឆ្ងាយដែរអញ្ចឹងដូរกระดาษ5 500ហ្នឹងដូរដាក់100000ឥឡូវអាត្មាសំណូមពរថាកុំបាចលើផ្លូវលើអីហ្នឹងខ្លាចក្រែងលោក្មេងរត់រើសអីទៅចូលឡានងាប់អីទៅបាន2រោងហ្នឹងណាពងរវល់មិនតាន់ចប់1រោងផងឥឡូវសំណូមពរមកវិញថាលុយ100000ហ្នឹងទុកសិនចុះប្រៃលាជបាចតែប្រៃលាជទៅមានស្រូវមានលាជអីជាដើមហ្នឹងបាចទៅ100000ហ្នឹងចាំដល់កន្លែងសពដែលយើងហែដាក់លើមេនហើយយាយតាតាក្មេងៗទៅហែសពទាំងប្រមាណហ្នឹងចែកគាត់ម្នាក់1000ម្នាក់1000ទៅណាញោមអត់ញ៉ៃញ៉ៃទេឃើញទេ មានរបៀបឯងញាតិញោមអញ្ចឹងលុយដែលម្រុំបាច់ប្រៃលីនហ្នឹងអាត្មាសំណងពរថាចាំដល់កន្លែងដែលយើងហែសព